សពថ្ងៃធ្វើស្រែចំការមិនសូវបានរួចណាការងារក៏វាច្រើនបានកូនមួយវាអត់ចេះជួយធ្វើការឯងមិនដឹងយ៉ាងម៉េចវាឆ្ងល់ដូចឆ្ងល់ប្របាក់ចិត្តមែនទែនតាំងពីកើតមកតស្មានេះអាយុ18 19ឆ្នាំវាអត់ជួយធ្វើការឯងសោះបានវាជួយធ្វើការទៅគ្រាន់ឯងដូចថាមានការងារតនេគ្រាន់មីសែកអីក៏ទេណេះនោះមើលយាយមើលណាគ្រាន់ឲ្យឯងនឹងបានស្គាល់ការសនុកការឯងតិចតួចអត់សោះតែម្ដងកូនអត់ខ្ចីធ្វើអីសោះតាំងពីតូចរហូតដល់ស្មានេះអាគ្រឿននេះនិយាយពីខ្ជិល89000ខ្ជិលគ្រាន់តែដើរក៏ខ្ជិលដើរដែរអើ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 ចឹងកូនអើអើអញហាដល់កត់អើអើមកអញជួយកូនកូនមានតែមួយលោកអាដេកវិញកូនកុំឲ្យខាតទំនេកអឺណេះឲ្យជួយអាទៀតកូនទៀតអឺវាដូចខ្ជិលលុខ្ជិលពេកហើយហើយឲ្យតាឋានៈហ្នឹងអញពឹងអីអាគ្រឿណាគ្រឿណាឯងឲ្យអញនេះអាចគិតមើលអាណាជួយអាណាចង់បានប្រពន្ធហាចង់បានប្រពន្ធគេចង់បានប្រពន្ធចង់បានប្រពន្ធហើយអាណិតចិត្តឪកូនអាណិតចិត្តឪណាឯងយកប្រពន្ធទៅងាប់គេអស់ហើយហើយបើឯងមួយថ្ងៃមួយថ្ងៃអាដេកតន្ទះឯងអស់ធ្វើអីឯងសុំបីតាស៊ីក៏ឯងខ្ជិលស៊ីផងឯងមានពាក្យពន់អីមួយងាប់បើឯងវាចិញ្ចឹមកូនគេអត់រស់អ្នកចេះស៊ីបាយខ្លួនឯងទេចុះថាវាស៊ីវាស៊ីប៉ិនវាអត់អីស៊ីឥឡូវឲ្យយកកូនគេមកហ่าយើងជាប្តីនេះយើងជាប្រុសនេះត្រូវការចិញ្ចឹមកាប់គាស់កាយដីធ្វើស្រែធ្វើចំការដើម្បីយកលុយយកប្រាក់មកចិញ្ចឹមប្រពន្ធចិញ្ចឹមកូនហើយបើឯងទៅឲ្យតាគេចិញ្ចឹមឯងដែរគេដៀលពូជអញណាគេដៀលពូជអញណាអូយ៉ាបើយើងកុំស៊ីយើងដេកធម្មតាធម្មតានឹងអត់រស់អីបើអត់ស៊ីឲ្យបានអីរស់ហ៎អញមកថាដេករហូតរស់រហូតហ៎ហើយរស់ពីមុនមកដោយសារអញបច្ចុកឯងនេះនេះការងារអីអញអស់ឯងស្អញអ្នកបច្ចុកឯងហ៎ឯងបើឲ្យទៅនៅគេឲ្យស្មារគេបច្ចុកឲ្យវល់ល្ងាចចឹងហ៎វាស៊ឺសបាត់ទៅយករពន្ធទៅវាចេះទៅស៊ីរបស់គេអញអត់ហ៊ានទៅទេណែណែណែអញហ៊ានទៅទេឯងញ៉ាំខ្ញុំប្រាប់ឯងឲ្យអត់ញ៉ាំអ្នកដេកស៊ីឯងញ៉ាំទាយគេទាយឲ្យគេជឿយើងបោកគេបោកឲ្យសមចូលទៅនិយាយខោប្រយ័ត្នគេឲ្យលុយចុះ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 បើមើលអត់ឃើញអូចេះថាថាចាំខ្ញុំជួយបោះព្រីចុះហឺលបងទៅណាអូមកទិញជូកអ្ហាអុយផ្ទះនេះគាត់ឲ្យចូលមកមានពន្លឺហ្មងណាខ្លងត្រជាក់លឹបផ្ទះខ្ញុំផ្ទះសម្បើមានពន្លឺផ្ទះក្បឿងវិញផ្ទះយីអ៊ុនផ្ទះនេះយីអ៊ុនឡើងផ្ទះនេះមិនមែនអ្នកធម្មតាទេអាសាណាអាសាក៏អាសាមានក៏មានផ្ទះនេះគឺទៅអូមកកូនអីកូនរាសីណាស់ខ្ពស់ម៉ែនេះជើងអ្នកដើរជើងអ្នកដើរអ្នករ៉ូស៊ីជើងនេះជើងហ្នឹងជើងហ្នឹងមកគូហ្នឹងតិចជើងមានតំណាងម្លេះមកសុំមើលបាត់ដៃសុំមើលបាត់ដៃតិចមួយគេពីថាខ្ញុំចេះទាយទាំងប្តីទាំងប្រពន្ធល្បីខ្ទោខ្ទាអូចាំគ្រូទាយគ្រូទាយហ៎គ្រូទាយតាមផ្ទះបាច់ចាំគេទៅទាយតាមទាយទៅក្នុងទាយឈុតណាឈុតអាម៉េចឈុតអាម៉េចឲ្យថាកូនខ្ញុំកូននឹងកូនអាសាដែរសុំមើលឃើញភ្នែកអីអាយឃើញទេអញឃើញទេឃើញមករៀមដៃម៉ែម៉ែកូនខ្ញុំអាសាមែនណាអាសាណាគាត់តាភ្នែកខ្ជិលបើខ្ញុំណាប្តីខ្ញុំណាគាត់ខាងជន់អរៈនេះជន់អរៈគ្រូទាចូលរុកតាំងប្តីប្រពន្ធខ្ញុំបើកាលណាខ្ញុំចូលផ្ទះណាខ្ញុំមិនងាយដើរចូលផ្ទះគេទេផ្ទះគេច្រើនណារពន់រាប់សុបខ្នងតើតើចូលផ្ទះណាចូលមិនទេមនុស្សមនុស្សវាមាននិស័យណានិស័យស្អីចូលផ្ទះគេតាផ្ទះណាដែលខ្ញុំចូលមួយមួយបានន័យថាដូចថាញៀនណាញៀននោមមកញៀនបារមីបារមីនឹងនឹងនឹងបាបារមីជួយរកពុនអីមួយអេអេមើលអូនអូនអូនងើបងើបងើបភួយងើបនិយាយកូនខ្ញុំប្រកាសអាសាអាសាក៏អាសាឲ្យគ្រួសារបងឯងហ្នឹងកាក់កបណារកអីក៏ឡានតែមាន
ជាពិសេសមិនសុំសុំសុំមើលដៃតិចណែសេថៃនេះអូនទាំងអើឲ្យមានដែរគួយគួយទាំងទាំងអើទាំងកូនប្តីខ្ញុំព្រោះទឹកមុនឲ្យជួយជីឲ្យឲ្យវាអណ្ដែតស្អឹងណាព្រោះឯងទាំងកាក់ទាំងទឹកអីព្រោះមកអស់មកឯងព្រោះឲ្យលឿនឯងព្រោះឲ្យលឿនអាកាអាស្លាមិនសូវស្អុយមកស្អុយស្អុយមាត់ហ្មងតោះបានអណ្ដែតខ្មិលស្អឹងមកមកឲ្យឲ្យឲ្យមកអ៊ំសុំមើលបាត់ដៃទៅទៅឲ្យមកអ៊ំសុំមើលបាត់ដៃសុំមើលបាត់ដៃខ្មែងខ្មែងវាឆ្លាតខ្មែងឆ្លាតអាសាឲ្យទៅមើលដៃមើលឲ្យទៅជើងអានេះឆ្លាតជ្រុលហើយហ្នឹងមកចាស់ថ្លៃហ៎ការស្អែកនេះអឺឯងមើលឃើញទៀតគេលើកកូនឲ្យធ្វើការស្អែកហើយគេមកសុំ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 អឺឲ្យចង់បាត់ប្រពន្ធហើយបើស្អែកមិនការកាច់ងាប់ទាំងអើទាំងកូនអេអត់ទេឃើញឃើញឯងយេអូនតែបើសិនជាបានការក្នុងថ្ងៃស្អែកមហាកម្ពុជាមានវិឡាននៅកកកឡានជីសតាអាហាំរមើហាំរមើអាហាំរមើអាប្រៃទឹកមិនចេះខ្វះជីបាទតោនេះនាំសំណាងដល់ឪនាំឪនាំមានទាំងចុះល្បတ်ស្រួលនាំមានឲ្យឪមានប្រពន្ធថ្មីល្អស្អាតទៀតតែឥឡូវសុំបច្ច័យខ្លះបញ្ញាខ្ញុំបញ្ញាអរគុណអញ្ចឹងតែទៅយកខ້ອຍអ្នកស្រូវក៏បានស្រូវក៏បានតែលីស្រូវមកបាយកខ្លួនឯងមានមានបំផុតមានបំផុតស្រូវមកបាហ៎បាទស្រូវមកបាតែឯងកុំភ្លេចការណាទៅយកស្រូវទៅយកស្រូវនៅខ້ອຍណាបាទខ້ອຍមានតែតោអត់ការតោអត់ការកាច់ងាប់អូសំណាងណាឯងតោឯងទៅយកស្រូវមកបាអរគុណណាគូឃើញយកផ្លើហើយយកផ្លើទៅយកស្រូវក្រោយបើដើរមកមុខចង់ឆ្កុយណែមានអាចមុខនោះណែចមុខណែណែណែឡើងទៅផ្លើនោះគេបាត់ល្បងឆ្កែខំនៅនោះទៅហ្នឹងចង្អុកមុខទៅទៅក្រោយអឺទៅទៅក្រោយទៅទៅក្រោយទៅទៅក្រោយទៅជង្រុកយើងនៅមុខផ្លើអើយអាក្រឿនអាក្រឿនអាចបាក់ចិត្តអេទៅផ្ទះណាគិតអញទៅណាឥឡូវទៅណាទៅណាយកពុនស្អែកតាកូនយាយពេកនេះឡោកូនគេស្អាតមិនគេឲ្យយើងតាមប្រពន្ធដែរអាយ៉ាឃ្លានតោកខ្ញុំហ្នឹងឆ្ងល់ហ្នឹងឈប់ញ៉ះឈប់អីកូនកំមុំប៉ុណ្ណាណីឯងព្រមរកប្តីឲ្យអត់ឯងអេគេចង់បានម៉េចមែនទៅកំមុំមិនសិលមិញមិនសិលណាចង់បានបាត់ហើយតែបានក៏វាល្អដែរអេកូនឯងកូននេះម៉ែម៉ែមិនទាន់បានផងក៏លះហើយម៉ែចង់បានស្អីម៉ែចាស់ហើយហ្នឹងណាអេម៉ែចាស់នឹងអត់ចង់បានដែរមែននៅមាន power ដែរអីមកគេនិយាយម៉ែហ៎ខ្ញុំគាត់ទៅធ្វើការនេះធ្វើការអីគេការទៅចេញពីម៉ែម៉ែនៅផ្ទះទៅអីឲ្យម៉ែនៅម្នាក់ឯងណាចុះបើម៉ែឈឺអីទៅមានណាគេមើលម៉ែទៀតម៉ែនេះសាច់ខ្ចីញាញ់សោះណាស់ណាទេម៉ែអរគុណឯងទៅទេខ្លួនញ៉ាំម៉ែស្ងាត់ទៅពីអ្នកម៉ែកូននោះទៅណាទៅណីធុញហ្នឹងថ្ងៃថ្ងៃស្ងាត់ឈឹងមកយ៉ាងដល់រស់ប្រែកូននោះគាត់បាន3 4នាក់អីហេកចង់បានលឿនលឿនមកឆ្ងល់នេះមិនអាចតាមតាមយ៉ាងស្អីមានឈល់នេះមិនស្ងៀមមកទៅឆ្វេងទៅឆ្វេងស្ដាប់ស្ដាប់អីគេមិនស្ងៀមទៅតែទៅទៅមកបាច់ពីណាគេមកណាគេមកម៉ែម៉ែអើយអាយជំរាបសួរបាទជំរាបសួរអេមួយណាម៉ែមួយណាកូនណានេះម៉ែនេះកូនសួរអមអូកនាងអឺមលើកដៃថ្វាយព្រះនោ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 ះតាម៉ែតាទេកូនទៀនទៀនបំភ្លឺចិត្តអូម៉ែកំពូលអ្នកឧស្សាហ៍នៅលើពិភពគុណអើយលេងអមម៉ែថ្លៃឈើអើលក់ទៀតហើយអមកូនអមឯងហ៎ឯងបាទណែចេះគឺថាខ្ញុំនឹងគូគេទាយអុកអុកហើយអុកទៀតថាឲ្យខ្ញុំនឹងអ្នកណាអ្នកស្គាល់ហើយអាគ្រឿនកូនខ្ញុំនោះហ្នឹងឯងស្គាល់តើអាគ្រឿនបើនិយាយថាពីដេក8 90,000ដេកតែមានផ្លែឈើបន្តិចបន្តួចវាលហន់ពេកអត់បានទិញអីតន់ទេគឺថាមកស្ដីតដឹងកូនអ្នកនឹងឲ្យមកកូនខ្ញុំណាស្ដីតដឹងណាគេ
កូនអ្នកអូស្អីដឹងអីហ្នឹងឯងដូចកើតទេអីអមអ្នកសាពេញមើងខ្ញុំបើខ្ជិលខ្ជិលយ៉ាងហ្នឹងដូចណាគ្រូគេជេរថាបើកូនអ្នកបានកូនខ្ញុំយាយពីរស់ស៊ីមានបានអូយដឹងឯងអមវេលាឈប់ឈប់ខ្ញុំមើលខ្មៅខ្មៅខ្ញុំខ្ជិលបើសអញ្ចឹងខ្ញុំអត់ខ្ជិលទេឃើញអ្នកណែម្យ៉ាខ្ញុំជឿតាមពាក្យគ្រូគេថាខ្ញុំហ្នឹងបានកូនអ្នកធ្វើតឡងគ្នាអញ្ចឹងមានមកមានផងអញ្ចឹងដែរឆ្អឹងដែរម៉ែមិនដែរឆ្អឹងគិតមិនផងអឆ្អឹងឲ្យតែដាក់លើទូករុញទៅរឹងដែរវឹងណែកូនឯងព្រមមកព្រមម្ដងនោះអត់ទៅកើតអញ្ចឹងម៉ែយកទៅណែយកទៅយកទៅគេអ្នកមានម៉ែផ្លែឈើអ្នកមានណាឃើញមានអីផងម៉ែឯងកូនអ្នកមានណាគេថាគេការកូនឲ្យកូនគេឆ្អឹងដែរឆ្អឹងដែរអ្នកមាសមាសតង្គីបតង្គីបសាអំកដាទៅតាមខំចាំមើលទៀតមកជួយដីទៅដឹងកូនខ្ញុំហ្នឹងមកតែ3ផ្លែហ្នឹងឯងវាលះពេកដឹងធ្វើម៉េចទិញបេះតាមចាំខ្នល់បាន3ផ្លែមកអញនិយាយតិចមើលមែនថាមិនចង់ទិញច្រើនទេយកទៀនមកធ្វើម៉េចអំហើយយកទៀនមកធ្វើស្អីទៀនហ្នឹងបំភ្លឺកូនខ្ញុំទៅជូនដែលឃើញគេដាក់បំភ្លឺមុខភ្នៅមុខអីហ្នឹងហ្នឹងទៀនភ្លឺចិត្តអត់ទៀនហ្នឹងសល់កាលម៉ែវាងប់ហ្នឹងអត់ម៉ែកាលម៉ែវាងប់ហ្នឹងដាក់អត់ទៀនម៉ែហែងម៉ែវាណាម៉ែហែងហ្នឹងម៉ែខ្ញុំអើប្រពន្ធអញប្រពន្ធអញលើកូនស្រីឲ្យម៉ែឆាប់ម៉េះបើខ្ញុំចង់បានប្តីមែនតែមុខចឹងចឹងខ្ញុំលេបអត់រួចទេម៉ែនោះខ្លួនឯងគេថាកូនគេមានឯងធ្វើខ្លួនចឹងអូចឹងតើបានប្តីយកទៅលេបហ្មងឯងលេបលេបលេបបាត់ទាំងនៅបៀមបំបំជក់ជក់បានយូរម៉ែខ្ញុំថាឲ្យខ្ញុំក៏ថាអីដែរណាម៉ែហ្នឹងហើយអញ្ចឹងអ្នកណែព្រមលើកកូនឲ្យកូនខ្ញុំអីហ្នឹងហើយខ្ញុំព្រមលើកនាងឲ្យហ៎ប៉ុន្តែចេះអ្នកវាខ្ជិលហ្នឹងណាចិលអីអំចិលអីខ្ជិលទាំងស៊ីខ្ជិលទាំងតែបើកភ្នែកវាខ្ជិលបើកផងខ្ជិលចូលមកខ្ជិលលេខចូលមកប៉ុន្តែវាមានវាមានវាមានត្រង់ថាគ្រូទាយថាវាថាបានប្រពន្ធថ្ងៃហ្នឹងមានចឹងហើយអមមានមិនដល់វាខ្ជិលហើយណាខ្ជិលខ្ជិលអីទៀតអីជាមាត់លើហើយជាមាត់លើហើយខ្ជិលដើរខ្ជិលអីខ្ជិលទាំងស៊ីគឺខ្ជិលទាំងអីទាំងអស់ខ្ជិលលួយខ្ជិលប្លន់ទូចិត្តរស់ស៊ីមិនអោខ្ជិលចឹងយ៉ាប់ដែរប៉ុន្តែចេះគ្រូថាវាមានអូគ្រូថាវាមានណាខ្ញុំមកនេះពេញមុខគ្រូហ្នឹងហើយបាទយកទៅពូជយកទៅកើតតែពូជល្អកើតដែរអ៊ំកើតប៉ុនវាលួយក្នុងខ្លាចអត់កើតហ្នឹងអ៊ំជិលលួយក្នុងអញ្ចឹងអរគុណណាដេញពលាម្នាក់ដេញមើលណាបើថ្ងៃ9ថ្ងៃ8ថ្ងៃ7ថ្ងៃ6ថ្ងៃ5ហ្នឹងខ្ញុំជាប់គេហើយម៉េចម៉េចវាងឲ្យផុតថ្ងៃហ្នឹងកុំឲ្យខ្ញុំជាប់គេណានិយាយខ្ញុំអាចារ្យកានពលាណាសួរស្មើណាហើយខ្ញុំទៅផ្សំតំណែងស្នងខ្ញុំអត់ទៀតហើយអីផងណាណាសិនណាយកទៀនទៅវិញអើកាន់ទៀនព្រលឹងទៅកាន់ទៀនព្រលឹងទៅវិញបានងប់កាន់ហ្នឹងទៅហែខ្មោចឲ្យទៅវិញហ៎មកឡើងទៅអំយកសបកផ្លែឈើទៅហោមិនអាចចិត្តអ្នកណោះនឹងបងតាន់បានកាមកខ្ញុំជាប់ពីអីផងទុនតៃទុនមើលតែសកម្មភាពហ្នឹងដឹងវាអសារដឹកកើតទេអស់ហីនេះតាន់បានអីណាស់ដួលមុនណៃណាផ្លូវនេះអមអមជូនណាស់អមបាទអរគុណណាស់អ្នកណាចៃមើលដេញពលីឲ្យស្រួលចាឡើងរួចអីបងបាទនៅពេលនេះសូមអញ្ជើញទស្សនាក្រុមកំ pl ៃ CN បាទដែលផ្ដល់ជូនពីកម្មវិធីផ្ទះលោកតាសូមអញ្ជើញទស្សនាបងប្អូនដូចតទៅអូពួកនេះនិយាយច្រើនពេកចោលដូចចោលខ្ជិលមកប្លន់វិញអាមចោលហ៎ងាណាវ៉ៃយប់មិញទៅលួចទូសោចប៉ិនោះគេចាក់សោជាប់ផ្ទះគេឯងជីកដីរូងទៅប្រហែលជា2ម៉ែត្រចូលទៅលួចលូកម៉ោង2យប់លូកយកបាតឯដឹងអាចង្រៃណាទេមកយ៉ាគេស្រែកចោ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 ឯងរត់ចោលអារូងដីនឹងវិញគ្នាវាអាចង្រៃនោះចុកខាងនោះចិត្តចុកខាងនេះចិត្តជិល
លព្រលឹមឡើងមកអង្គុយអ៊ូអូគេអាចមេចោលហ៎មេអីកូនណាអាចទៅលបអាចលបអីវាយហ៎មកចាចោលឆក់ចោលផ្លន់ហើយនឹងចោលលួចអាចោលទាំងអស់ហ្នឹងអាចោលណាងាប់លឿនជាងគេចោលណាយើងរើសឲ្យហើយវាស្រួលហ៎បងខ្ញុំចេះដើរធ្វើចោលអត់មានកម្លាំងថាកោអញថាអញថាចោលខ្យល់ចោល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 ផ្លៃក៏ផ្លៃមែនចោលអីចោលចោលអីចោលផ្លក់ចោលឆក់អើតែយល់បានថាចោលអីអញថាចោលឆក់ដែរមិនបានចោលឆក់អាហ្នឹងឆក់ភ្លាមដួលភ្លាមងាប់ភ្លាមមែននេះស្អីគេចោលតែឆាប់ងាប់លឿនជាងគេមានតែចោលអត់ដកអង្ហើមទេងាប់ហើយតែផ្លៃដែរផ្លៃដែរបានបានបាននេះត្រង់នេះអញខំស្ដាប់ជួយគាត់ឲ្យស្វាអីទៅដើមហ្មងខ្ញុំប្រាប់ហ៎ແມ່ນຍັງມາເຖິງຄົນກໍຕ້ອງໃຫ້ຂ້ອຍຄືມັນໄດ້ເຖີຈາປີນັ້ນກະປີດາມມາຂ້ອຍມີນະອະປົກກະໄດ້ຂ້ອຍມີນະມີໄດ້ລະຊິໃຫ້ລຸຍມາថ្ងៃຈົ່ວລະ 10,000 ດອລາໄດ້ລະກໍສາໃຫ້ໃຫ້ຂ້ອຍដាក់ດຳຕົ້ນຕຶງຫັ້ນຫໍຈັ່ງຈໍາຈໍາຍັງຫໍມີນະບ້ອງຈໍາຍັງຫໍມາថ្ងៃຍົ້ມນ້ອມຈົ່ວ20ຄື່ງຈັ່ງຫໍຍັງຫໍຕ້ອງແຕ່ນັ້ນມີຄະກໍສາໃຫ້ໃຫ້ຕົກຍັງຫໍກ້າຍແຕ່20ຄື່ງປຶກລາງຫໍອໍចាប់ប្រហែលចែកចោលខ្សែចាប់អូយើងអើឯងគង់ដែរចុះទិញញញហោះអញ្ចឹមនេះបងហាទៅដល់ផ្លាននេះណាអាស្រូវអង្គដែលគេឲ្យឆ្នាំគេឲ្យមុខហ្នឹងហ្នឹងរៀបរឹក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 ទីគេទីច្បាស់ផ្ទះហ្នឹងតំណងមានណាឯងបានពេកចឹងពេកដូចលែងចង់ទីវិញឃើញដល់ពេលយើងដើរទីគេទៅបានដល់អង្គហើយក៏អាវលុយអត់បានអញចង់រៀនហើយបងទៅមកពីផ្ទះនេះបារមីខ្ពស់ម៉េចខ្ញុំមិនហ៊ានចូលទេផ្ទះនឹងបារមីខ្ពស់ណាស់ឯងក៏អត់ធុកសិនមិនអត់ធុកទេមកដល់ហ្មងផ្ទះនឹងបារមីខ្ពស់មែនទេលោកអើយលោកអត់អត់ធុកអត់អត់ចូលអត់ចោះឡន់មុននេះក៏លោបមុនហ៎នេះប្លន់ហើយសិនហើយប្លន់ហើយអស់អារម្មណ៍លោបហើយលោយើងលោទៅអស់កម្លាំងឈប់សិនមិនថាម៉េចហ៎ថាម៉េចមិញសួរថាមកពីខាងណាលោកແນ່ខ្ញុំពីអ្នកប្រៃពុនហ្នឹងប្តីគ្រូចូលអរិយប្រពន្ធគ្រូចូលរូបគ្រូទាំងពីរហ្នឹងគ្រូទាំងពីរប៉ុន្តែលោកណែបាទជាពលរដ្ឋធម្មតាទេនេះគ្រូនឹងបកកាយយកកៅមកគ្រូបកកាយចូលចូលអីលោកអាចមានបារមីម៉េះហ៎ឯងមកមានបារមីម៉េះ Keep silent អូមកដោះលេអៅឲ្យជុណែឯងមិនទៅអាចោលចូលចុកទៀតចោលល្អមនុស្សមានបារមីម៉េះបារមីខ្ពស់ឯងបារមីខ្ពស់ម៉េះគាត់ព្រះអង្គម្ចាស់ហើយលោកបារមីខ្ពស់ម៉េះខ្លាំងខ្លាំងនេះមានបារមីនេះចុកមិនមែនមនុស្សទុនខ្សោយទេមនុស្សខ្លាំងណាស់ទុនខ្សោយមិនខ្មិចមនុស្សមានបារមីខ្ពស់ក្បាលរឹងណានេះសិតតអ្នកលោតបានខ្ពស់ឯងឯកានឯខ្ញុំឯកានឯខ្ញុំអីអីគេមានបាគេលេងហីគេអីអាក្រោះអាចយកលែលើពួកដឹកអស់ទេមកចុកទៀតចោលឯងគេធ្វើអីហ្នឹងគេហោមរងឯងគុំឯងធូក5តសៃអត់មើលមិនឃើញឯងយកពីដល់សៃបានម៉េចខ្ពស់កាលបានមើលឃើញអានេះដល់ភ្នែកឡើឯងបានម៉េចខ្ពស់ឯងអីអាចចូលសិតណែនាងដឹងអ្វីជាអីនេះអីគេនេះឃើញទៅមើលឃើញស្អាតអីនេះឡើងប្រាក់អីសូយីខុសហើយទៅយូទៅយូអីអ្ហ៎ណាស់ទៅនិយាយឲ្យហើយលឿនមិនទេណាជាប់ផ្លោះទីវិរងមើលទៅលោកនេះមហាចៅហ្មងហេមើលឃើញអញអត់កែមែនវាលឺសូយើងនិយាយដាក់មីក្រូໄວទៅហេគ្រូមែនគ្រូតាមើលឃើញអញអត់សូមមើលបាត់ដៃសូមមើលបាត់ដៃតិចហេមើលឃើញអញអត់ដៃពាក់ជាសិតបាច់ឃើញអីឃើញអីមកខ្សែកមកខ្សែដៃអឺលោកឆោនោះមើលមិនឃើញខ្សែកឆ្កែតាគុជសុតឯងមើលមិនច្បាស់ដូចខ្ញុំទេអាឡើយចង់បានគុជនឹងមែនចង់បានគុជនឹងមែនសបោឥឡូវខ្ញុំឲ្យ3-4គុជយកឯងហីយើងមើលឃើញអត់ទេមើលឃើញចាំមកតយកខ្ញុំឲ្យ3-4គុជនោះនោះចាឈប់ឯងមើលឲ្យលឿនគេមកលោកខ្ញុំឡើអើមើលឲ្យលឿនទីឲ្យលឿនឯងទីខ្ញុំឃើញហើយឃើញហ៎ស្អែកនេះម៉ោង 8:20 40នាទីនេះអញវិញព័ន្ធណាឯងចូលផ្លន់ផ្ទះនេះនិយាយថាអញកឡាប់ទៀតលើអត់ទេអត់ទេចូលផ្លន់ណាចូលផ្លន់ផ្ទះមើលអញផងមើលផ្ទះនេះនេះផ្ទះណាអញផ្ទះណាគេផ្ទះណាមានផ្លន់ផ្ទះហ្នឹងទៅនេះនេះផ្ទះគេកាស្អែកផ្ទះកាស្អែកផ្ទះអត់ទៅពេកទេលេនេះហឺហ្នឹងកំពុងមានគ្រាន់តែផ្ទះហ្នឹងមានណាចឹងឯងចង្រុកណារុកលៀនរាប់លៀនកោត
tao phlom sai tiệt mien đà nó ăn nó rôi rôm bọ phong hay cái chăng mục mốt hay sới mien mẹ lui à ngày ca nưng kì mien à ngày nưng à hay à mau 8 25 nít tí nưng à ba mần tới tới chóp mong mau 8 8 chieng nưng à chốt mẹ ọt ba mần chốt tới tới cắp tiệt khim chao mau 8 sai anh chóp nát kì tiệt ngã nưng cắp khim chao ba mần chốt đứt tiệt khim chao bơ cót à dương mien tiệt anh đứt bên tới phnai hô la ham rồi đưng tiệt bơi phong ខ្ញុំខ្ញុំនិយាយខុសអើប្រកាសណាយើងនៅវត្តសោះខ្ញុំលីអើយអើឈប់ណាឈប់ឈប់ណាឈប់ខ្លាំងណាតោះឯងមកនិយាយហេមថាមកចាំចាំតាំងគិតទៅរលោកស្រោចទឹកស្អាតាំងយ៉ាងហីដល់ទេតេសត្តាវិនាសន្តោតេតាយទេខ្ញុំធុញមកឯងនេះនេះទៅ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 ណាទៅណាទៅខ្ញុំធុញអើទៅម្នាក់ឯងហ្នឹងទៅដេកមួយម៉ែអើយអើយសំខ្លាចហើយតែយើងមិនទាន់ដេកវិញស៊ីមិនទាន់ដេកទេហើយយើងលឺថាស្គួតទេឯងបលផ្លន់គេឯងចេះនិយាយខ្សឹបខ្សឹបទេអានរក់ឯងខ្លាចគេឃើញណាឯងខ្លាចគេឃើញនេះអញប្រាប់ឯងថាគាត់អើយឯងបែកលូនទេអើយពួកអាប្រវងបាយអញអញឯងកុំលូនឯងកុំលូនលូនក្រាបហ្នឹងឯងស្មានអញហ្នឹងស្អីអានេះអញសួរតែឯងរត់រួចអត់នេះខំខំនេះទេវានេះយោទេយោទេពួកឯងនឹងបីមកម្រាមបីមកម្រាមខ្លាំងណាស់អើលោកចោលអាប្រជាទៀះស្គូតនឹងបាក់លួចហ្នឹងមែនទេវាដឹងគ្រប់យ៉ាងយ៉ាងពីដេកលោកមិនមើលយើងឃើញមិនដឹងយើងមកឥឡូវជួយមើលមើលអញចង់សាក់ចិត្តវាវិញចំកងនិយាយដើមអញជួយជាមួយអញលើកដៃមួយដឹងអញលើកដៃម្រាមមកអញជួយពីដេកលួចអញត្រង់ញៀនជួយលើកបិចកប៉ុកទេម្រាមពីយោចាំដៃអញខ្លាំងហើយខ្លាំងអញមើលអញធ្វើឲ្យយើងនេះអូឯងចង់ស្អីគេឯងអីគេស្វារងវីលីអូចាំដឹងទៀតឥឡូវឯងខ្លាំងឯងដឹងឪអញឈ្មោះអីចុះអត់ដឹងចុះអើយអញឈប់អាក្មេងចូលឪមកលេងសោចចូលឥឡូវឪអញឈ្មោះអីឥឡូវឯណាប់ត្រមើចត្រឹមអញអត់ដឹងអត់ដឹងអញវិញអត់ស្គាល់ទេអញអញឈ្មោះអីចុះអើអើចើមកឈ្មោះអីចុះមកចុះឈ្មោះតាជួអើវិញឈ្មោះតាសែខុសហើយខុសអាងងជួអស់សែកូនជួអើឈ្មោះសែមិនលះស៊ូអញហើយមិនលះស៊ូអញហើយអត់ស៊ូឥឡូវឲ្យដឹងថាអាត្រូចប្រពន្ធម៉ានរាល់ថ្ងៃឲ្យដឹងអត់ចាដឹងអត់ចាប្រពន្ធប៉ុនឯកមួយប៉ុនឯកអីទីទៀតប្រពន្ធរងមួយអីទៀតប្រពន្ធសគួរពីរត្រូវយ៉ាយថាហើយថាអាពាក់មីពុនបានដាក់ហើយហេថារឿងអាហ្នឹងប្រពន្ធអត់ទៀងទាត់ហើយថាហេប្រពន្ធអញតចុចកាសោបានរាប់អស់ហេខ្លាំងមកអូខេដឹងមុនឈូនទៅជើងណាក្បសោះដឹងទៀតឯងអណាបងមកមិញហៃថៃនឹងមិនកាន់ដៃនឹងវិញអូឯងសិតប្រើបង្កងរាល់ថ្ងៃណោះហើយមកទៅធ្វើការធ្វើងារអីងើបមកដេកដេកថាម៉េចអាងើបមកហើយនឹងកាន់អានឹងអានឹងលើហ្នឹងថ្ងៃហ្នឹងខ្ញុំសុំសម្រាក់មកងាយលើហ្នឹងមកសុំសុំសម្រាក់មកងាយសម្រាក់ទៅណាទៀតខនសែលការរួមធ្វើការពេលយប់អ្នកតាកដៃកាត់មកណែជាតិនេះណែ
ยลวนจีนแม่ตาไงอภพมาเรื่องไอ้สมัยฮะจงทอนเลยกำไอคุณยอมแม่อดมีแม่ยายมีแต่หนึ่งตาเกี่ยมากาดมาอ้อยมีแต่แม่ตาอดปากาดอ้อยมีแม่ยายมาสั่นจึงเกี่ยเพื่ออ้อยมีแม่ยายมือเตี้ยแต่ละแม่ตาจงบานกี่กิโลเกี่ยบ่บ่าเรื่องเนี่ยตาชิมนั่งก่อนจังนี่ยายคณีอัดได้ใจเต้าละบ่แสนมอใจคณีมันได้ใจเต้าเกย์แสนอ้อยขยมก็ตัดดามตัวสีไออัดเงินกับโวลปีกลางอิริสมอนนั่งอัดตอนมากันตีตันตีกลายไอพองนะโอ้จะสาวขยมแม่อันเล่ามีนกีปนปองชีวิตเตียเรายังกัดช่วยแต่เราแต่ช่วยมนุษย์หล่อมนุษย์นั่งเราแต่ช่วยบางยังช่วยมันตัวนั้นเปลี่ยนสำนักได้ปรนนั่งไงใครนะกูต้องใครจะเนี่ยมีนช่วยบางยังช่วยมันตัวเปลี่ยนนั่งครูนักตาพ้องนั่งมีนครูนักเตะนั่งยังเนี่ยตาเราแต่ช่วยกี่ยังไงสกจิตอ่ะปีครูนอันเล็บบอลมันไปยับเตะเตะเรื่องนั่งเลยจังกิโจตัดแล้วกิกัดกามุนช่วยเล่นตัวเปลี่ยนนั่งอ่ะเนี่ยมนุษย์นั่งงบก่อนหน่อยวีโบเนี่ยตาเยอะมากอันใดยังตัวขี้นี้นะกูเจิมซะนะกูไกลตานี่เฮ้ยจิ้นจุ๊ดจับเฮ้ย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 เฮ้
มาแล้วโอ้โหลวงใจชักสมัยเป็นลืมแรงกระสุดเดี๋ยวทุกคนทุกคนช่วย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 นี่ดัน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 นี่เฮ้ยเอาเจ้ามือนุ่นนุ่นดาวม้าปนี่ม้าคืนแล้วมึงต่อลุ้นมอตอนเลยต่อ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 ยืมโอ้ยแต่ปนี่กีบานพอปนบอกกีบยัยต่อเด้อไอ้กรอรอดังกอสีขมิ้นมีนเจ้าหลบมือเด้อจับเลยมาไหวงง
lại ngọt cả ơ xâm rõ nơi mục bà tía mùi bí bầy chờ đào miên đã bầy cầm cho xây nơi kháu cút anh mà cầm chứ mà anh xây kế miên xong miên anh à mà vô miên cho những phút bình này cho mơ chấm thôn thọp nâng miên nè Alo. Mày. Cái lo nó mau bị na mau. Câu này ăn mau bị na hả? Thử anh khơi hay là thử đùa. Đùa say kia hả? Đi. Nhóm cho một thứ nôm đang chìm mau bị na mía bình cỏ bình tắc bình đây nè. Chìm mía. Anh đang tự nuôi kia bị na mau ấy. Anh sẽ luôn kê pina mau hả? Hey, mình nữ sân tham chẳng hiền hà mọn dây phóng tới đó lùi kê à cường, à cường ai bẹp anh tạm tròn mà câu này tôi lùi bỏ pina kê mà chạc kê mau kê chạp ấy nha. Ông anh dây lưu mấy. À mờ bia. Anh bán mau pina mà ăn cường. Hey. Thơm xua anh ấy bán pina mau. เนี่ยมาเอาไอ้เตี้ยนั่งกะโหลกบ้านกอมาบ้าเตี้ยมาเฮ้ยนั่งนั่งโจยนะแน่มาจ้าเตี้ยซัวอ้าวเฮ้ยเฮ้ยเนี่ยใครนั่งบ้าแน่โอ้ยเนี่ยเมียนกุลเนี่ยเมียนกุลทำไมเตี้ยยังมันเมียนไอ้เตี้ยบ้าแน่เนี่ยเมียนกุลเลยช็อตนะช็อตนะช็อตลังมังโปกมังเจ้าแน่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 นี่ vô miếng bầy đông tự đô nôm con si tức nè miếng bán miếng bán này cô thật ai ấy miếng con con nà này miếng con ai kia nè lập lập âu con tà lòng quạt quạt bàn tia ta nhóm sẽ lặng căng móng á cua xa âu nắng về đã bàn con ai máu nóng bàn miếng lẹ máu chấp chấp miếng miếng bán con bố miếng nhóm tia ai đó nhóm tia ai đó con này nâng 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 con tia ai ai đó nâng con tia ai đó nhóm nhóm tạ tia tia ná đông tạ tia nâng thốt miếng cho ba rồi mày nó mau ra ba rồi mày nó mau bạch mà sân trên ăn miên phơi là ngất nó mà nhung nhung mượt đăng ấy đâu phải đăng mà tiền nó miên ba rồi mày nó một tí tí rồi mưa kê chất khang kê đây kê buôn phong à ông nó miên thì say á tí chất miên chứ năng tiền chẳng nhầm liền á nè ba rồi mày nó bà công bàn này anh tí cua xa nhung nhung tí thốt này thốt nè ai có tí ăn liền nè ơi ba mày đâu mày đừng rồi ngọt mày tí thốt liền nè chạy thốt mơ anh có tia à có tia trong mình quát ấy à cụ năng ngạc đi ngạc đây bà con năng mọt tia mưa đi say cầu nè cất mắn nè mô nè bị cất ở đây chăng ơi chú mưa đi say à cơn thả cơn là nạc cốt ở chỗ ăn đẹp hồ si miên bán đẹp đẹp bán miếng mà cơ lòi anh bọn nghĩ thật được miếng này đâu giờ tự bỏ cháu ở tới gặp mời của bạn chân còn mấy chồng mấy chồng mấy chồng tốt tớ nhóm rồi ngay nhóm mấy cái đây sọc này màu miên ấy đang nhóm của bạn luôn nơi ngọt cái nhóm ơi à còn ai vô tốt không hay mưa thai là bò nó ở xuống thương xài cọc xài đánh thơ tiệt thương anh nâng kinh ai thương bọn khoan à thương bọn đấy nhóm xông mà giang ừ xông ai con nhóm xông đi chăm miên mong đi chăm miên mong công ơ chăm tớ chăm miên này mong miên này ta à cái lô bán tiết à cái lô bán tiết dương miên này tít miên lôi miên cả phụ buộc nhom từ lên cái bông sao mấy cái bơm tới nhom xong đi chẳng có mãi đau lên nè à lâu chê bách đau mà tao bị đếch bàn đếch bàn ai bị đếch đâu đây lỗ tao chôn mà thu của bàn này còn anh đếch bàn đếch bàn chứ nè trong xài này ha nghe vậy nè nâng chìa phòp xâm nàng khả nhóm thử bọn biển đầy chết mà ơ mình nâng đôi khả nhóm nâng vì ọt xong miên đi lạc hạt âm đức miên cầm nơn tại nó chỉ phòp xâm nàng bọc khả nhóm đi tại mai à nà đếch miên mà nhóc đó mọt đi à ní bây giờ cái hạt thập trọc trọc nè sọc mương nhé đó loạc cút chai ta gửi như miên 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 phía tại bọn anh chụp chụp chân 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 trọc trọc nè sọc mương nhé rồi loạc cút phía riêng bình khảo ôi bọn anh nó cứ play nha bọn anh chụp chân chụp anh tới rồi xì miên tàu anh bà lâu nè câu nà
ចាំពីថ្ងៃហ្នឹងទៅកុំសំអាងតែខ្លួនឯងមានទ្រព្យហើយដេកស៊ីទៀតប្រកាសតែខ្ញុំនិយាយហើយឯងតិចឃើញខ្ញុំមានឲ្យខ្ញុំយកពុនចង់មួយទៀតខ្ញុំអត់យកណាខ្ញុំខ្ជិលណាខ្ញុំទុកផ្ទាល់អត់កើតឯងយកទៀតទៅឆ្លោះឆ្លោះខំស៊ីកូនមានដើមទុនហើយតោះណែຕົកមកឡាមើលអាងើបមកស្រួលទេមើលឲ្យស្អែកទៅកាត់សក់ចេញណាកូនណាកាត់សក់ចេញសិនសក់ចេញ